ដើមបណ្ដឹងរដ្ឋបវិនីហើយជាបន្តនេះដល់ពេលវេលាដែលត្រូវស្ដាប់នៅសេចក្ដីថ្លែងការណ៍របស់ដើមបណ្ដឹងវិនីភឹងគាត់សុនថារីសូមអញ្ជើញលោកស្រីភឹងគាត់សុនថារីអញ្ជើញមកកាន់កៅអីរៀបចំទុកសម្រាប់ដើមបណ្ដឹងនេះនៅចំពោះមុខអង្គជំរះ សួស្តីដែលមិនរងរដ្ឋវិនីតើលោកស្រីមានឈ្មោះភឹងគាត់សុនថារីអញ្ចឹងពិតមែនដែរឬទេចាជម្រាបលោកប្រធានយើងខ្ញុំឈ្មោះភឹងយុទ្ធសុនថារីលោកស្រីមានអាយុប៉ុន្មានឆ្នាំហើយចាយើងខ្ញុំមានអាយុ53ឆ្នាំ លោកស្រីមានសញ្ជាតិអ្វីដែរនាងខ្ញុំមានសញ្ជាតិបារាំងតែជាជនជាតិកំណើតខ្មែរទីកន្លែងកំណើតរបស់លោកស្រីនៅទីណានាងខ្ញុំកើតនៅសង្កាត់លេខ 6 ក្រុងភ្នំពេញហើយសប្តាហ៍ថ្ងៃនេះតើលោកស្រី មាន ទី លំនៅ នៅ ឯ ណា ហើយ លោក ស្រី ប្រកប មុខ របរ រក ស៊ី ធ្វើ អ្វី ដែរ សប្តាហ៍ ថ្ងៃ នេះ យើង ខ្ញុំ នៅ សង្កាត់ ចតុ មុខ ខណ្ឌ ដូន ពេញ ក្រុង ភ្នំ ពេញ យើង ខ្ញុំ ជា អតីត អ្នក បណ្ដុំ បណ្ដាល គរុ និស្សិត ផ្នែក ភាសា បារាំង ក្នុង វគ្គ 2 ឆ្នាំ ដែល ត្រូវ បំពេញ ការ ងារ ជា សាស្ត្រាចារ្យ ភាសា បារាំង នៅតាមបណ្ដាខេត្តនានានៃព្រះរាជាណាចក្រកម្ពុជាតើឪពុករបស់លោកស្រីមានឈ្មោះអ្វីឪពុកនាងខ្ញុំឈ្មោះលោកភឹងតុនចុះម្ដាយរបស់លោកស្រីគាត់ឈ្មោះអ្វីម្ដាយនាងខ្ញុំឈ្មោះ Im Sunthy លោកនេះអង្គជំរះផ្ដល់វេទិកាទៅលោកស្រីដើម្បីលោកស្រីមានឱកាសក្នុងការថ្លែងរៀបរាប់ជូនដល់អង្គសមាគមការអំពីរឿងហេតុទំនាក់ទំនងរបស់លោកស្រីទៅនឹងបទឧក្រិដ្ឋដែលត្រូវបានចាប់ប្រកាន់ ទៅលើជនជាប់ចោតឈ្មោះកង្កៃអ៊ីវហៅឌុចដែលបានប៉ះពាល់ចំពោះលោកស្រីក្នុងអំឡុងពេលបង្កើតនិងប្រតិបត្តិការបន្ទាយសន្តិសុខស.21 ចាប់ពីថ្ងៃទី17ខែមេសាឆ្នាំ1975រហូតដល់ថ្ងៃទី6ខែមករាឆ្នាំ79ដែលនាំឲ្យលោកស្រីសម្រេចតាំងខ្លួនជាដើមបណ្ដឹងរដ្ឋវិនីប្តឹងទាមទារសំណងពីជនជាប់ចោត និងអំពីស្ថានភាពភិយសនកម្មដែលមានចំពោះលោកស្រីជាអាតការខូចខាតផ្នែកខាងរាងកាយសម្ភារៈឬផ្លូវចិត្តនិងជាផលវិបាកដែលផ្ទាល់ដែលកើតមានពីបទឧក្រិដ្ឋជាភិយសនកម្មផ្ទាល់ខ្លួនហើយកើតមានពិតប្រាកដរហូតដល់បច្ចុប្បន្ននេះសូមអញ្ជើញចាសសូមអរគុណលោកប្រធាននិងសូមអរគុណអង្គជំនុំជម្រះដែលបានអនុញ្ញាតឲ្យនាងខ្ញុំ
ban mok angkui dam bay thuer sekdai thlaing ka neu thngai ni chi dam bong ning khnyom pod nia ampi anusavari pi manu sanchetana rovieng epok ning khnyom ning rup ning khnyom tang pi kumarapheap rohot da yuvapheap ning ning khnyom mien bamnang uttus chompuh vignan khan nung niem chea manuh tram trau ning sochet mneak da epok ning khnyom ning khnyom pod nia neu pe dai ning khnyom ban khoen kuat chea chong krai bang ah bên tập một bên tập một không sao mấy cả Campuchia Brazil thập tây đại bên nước nhưng khi nhóm bom bắn đằng thà có trở lại một nơi Brazil khi nhóm bên tề nhưng khi nhóm đang thuê cả bị bỏ nề bị cá chích chạm nâng phiếp gặp cơ đồ để cả miền làng bằng tòa bị bàn đăng thả quạt thờ kê xâm lạc nơi mình tì xò và phây mù mình chỉ bằng tòa một tiệm nhưng khi nhóm đang riêng rộp bị là tập hòa lý cá sẵn chí riêu để bàn thờ vừa làng bởm tiếng xâm nụ vật để nhưng khi nhóm bàn tùa tùa bị chuẩn chọp chào bằng tay chia châm lao để mình chạy lẹ rồi hậu đó thằng ai nì lúc bà thiền tam rồi chạy nơi sẽ đầy thanh cả nì nhưng khi nhóm sau một tức đó với nhìn được hai đứa bốc nhìn khi nhóm nâng vào đó chuẩn thức quạt thân ạ quạt chi nhẹ tốt nơi xong bà phê mùi để bẹp lại lệch đập rằm bì nơi phía bà rô rô vơ rô bọc quạt lăng vinh nhưng khi nhóm xong cả ạ nửa nhạt bì lộ bà thiên nâng ông chùm đúng chùm rè bóng hàng bì rụp thọt đầy nơi xe xong chi ạ nụ xa rô vi anu sarvi roving kuat nang kruasa khnyom ong jomre ananyat hai montrei thlaka yok rup thot pi daam dang rat pon rup ni hai dak banchang neu machine slide dambei banghaing rup phiep neu leu kachak ekrang tru tu
ខ្ញុំសូមអញ្ជើញថ្លែងការបន្តលោកស្រី ចាអរគុណលោកប្រធាន លោកប្រធានជាបឋម នាងខ្ញុំសូមបំពាក់ទៅលើរូបថត ពាក់ផ្លាកលេខ 17 ដែលយើងទាំងអស់គ្នាបានឃើញអំបញ្ញមិញនេះ ឲ្យមានជីវិតរស់រវើកឡើងវិញ រូបពាក់ផ្លាកលេខ 17 ដែលដៃជាប់ខ្នោះ និងដែលបានខ្លះជាសម្រាម ពេលដែលសំ 21 ចង់មក រញឡើងលើឡើង នៅម៉ោង 10 ព្រឹក នាថ្ងៃទី 12 ខែធ្នូ 76 នៅផ្សារដើមស្កូវ នឹងនាំយកមកឃុំឃាំង ធ្វើទារុណកម្ម នៅទីនោះ ជាទីដែលគាត់ត្រូវបានគេមើលងាយ ប្រមាថ នឹងទទួលរងបាត់បក្រទាំងអស់ ដែលសំ 21 ប្រព្រឹត្តទៅលើគាត់ ទីបញ្ចប់ គាត់ត្រូវបានពួកគេកំទេចចោល លោកប្រធាននិងអង្គជំនុំជម្រះ នាងខ្ញុំមានបំណងប្រាថ្នា ពីពលរនីពីបុគ្គលិកលក្ខណៈ អត្តចរិតនិងរបៀបប្រកាន់ខ្ជាប់ខ្ជួន ប្រកបដោយគុណធម៌របស់គាត់ ក្នុងឋានៈជាឪពុក និងជាមនុស្ស ដែលរស់នៅក្នុងសង្គមកម្ពុជាម្នាក់ ធ្លាប់បានគេគោរព ឲ្យមានភាពរស់រវើកឡើងវិញ ឪពុកនាងខ្ញុំ មានចរិតអំណត់ព្យាយាម ពេញមួយជីវិតរបស់គាត់ គាត់ជាមនុស្សនឹងនរ ពោពេញទៅដោយគតិបណ្ឌិត យកចិត្តទុកដាក់ និងមិនក្រអឺតក្រទម គាត់តែងតែស្ដាប់ កូនៗទោះជារឿងតូចតាចយ៉ាងណាក្ដី ជាមួយនឹងការយកចិត្តទុកដាក់ និងតែងតែមានពេលវេលាជានិច្ចសម្រាប់កូនៗ ទោះបីជាខ្លួនគាត់មមាញឹកយ៉ាងណាក៏ដោយ កុំថាឡើយ ដល់តែលើករំពាត់វាយកូន សូម្បីតែសម្ដីរបស់គាត់ ក៏ខ្ញុំពុំដែលលើគាត់ស្រែក ឬកំហុសកំហែង ម្ដងណាសោះឡើយ ជានិច្ចកាល គាត់តែងតែបង្រៀនយើងជាកូនគួរ កូនកូន ឲ្យស្គាល់អ្វីដែលជាតម្លៃមនុស្សជាតិ ដែលរូបគាត់ផ្ទាល់ តែងតែការពារតម្លៃនេះ រហូតដល់ចុងបញ្ចប់នៃជីវិតរបស់គាត់ ឪពុកខ្ញុំ បានបង្ហាញកូនកូនឲ្យយល់ឃើញថា តើយើងត្រូវធ្វើដូចម្ដេច ដើម្បីដោះស្រាយជម្លោះ និងធ្វើយ៉ាងម៉េចកុំឲ្យមានការគុំគួនគ្នា គាត់បានបង្រៀនពួកយើង ឲ្យមានការសន្តោសប្រណីតដាក់គ្នា បង្ហាញឲ្យយើងដឹងអ្វីដែលហៅថាភាពថ្លៃថ្នូររបស់មនុស្ស អ្វីដែលគាត់បង្រៀនយើងនេះ គឺមិនត្រឹមតែថាឲ្យតែរួចពីមាត់ទេ គឺវាស្ដែងចេញឡើងពីសកម្មភាព ដែលកើតមានឡើងជារាល់ថ្ងៃ គាត់គឺជាឪពុកគំរូម្នាក់ចំពោះកូនៗទាំងអស់គ្នា ដែលប្រកបទៅដោយគុណធម៌ ហើយគុណធម៌របស់គាត់ នៅដក់ជាប់ជានិច្ចក្នុងចិត្តកូនៗទាំងអស់ យើងនៅតែគោរពនិងស្រឡាញ់គាត់ជាប់ជានិច្ច នៅពេលដែលកូនៗកាន់តែធំដឹងក្តីឡើង យើងយល់នឹងដឹងថាមនុស្សម្នាផងទាំងពួងគោរព កោតសរសើរគាត់ ក្នុងខរបខណ្ឌនៃគោលគំនិតមួយប្រកបដោយមនុស្សធម៌ កូនៗតែងតែបានទទួលការថ្នាក់ថ្នម ការយកចិត្តទុកដាក់ ពីគាត់គ្រប់ពេលវេលាតាមរយៈពាក្យសម្ដី កាយវិការ ការស្រឡាញ់យ៉ាងជ្រាលជ្រៅរបស់គាត់ និងចំណងមនោសញ្ចេតនា ដែលចង់ភ្ជាប់ពីឪពុកទៅកូន ពីកូនទៅឪពុក ដែលធំធេងណាស់លោកប្រធាន មនោសញ្ចេតនានេះ មិនអាចកាត់ថ្លៃបានទេ ជានិច្ចកាល គាត់បានការពារពួកយើង គឺជាជំរករបស់យើងទាំងអស់គ្នា ទប់ទល់ជាមួយនឹងពិភពខាងក្រៅ ធ្វើឲ្យយើងជាកូនកូនទទួលបាននូវភាពកក់ក្តៅ ទំនុកចិត្តពីគាត់ជាឪពុក ព្រឹត្តិការណ៍ខ្លីៗដែលកើតមានឡើងកាលពេលនោះ នឹងបញ្ជាក់ពីអ្វីដែលនោះ នាងខ្ញុំ ទើបនឹងបានរៃរ៉ា មានថ្ងៃមួយ ភ្លៀងធ្លាក់យ៉ាងខ្លាំង កាលនោះខ្ញុំអាយុប្រហែលជា 5-6 ឆ្នាំ ម្ដាយខ្ញុំមើលមិនទាន់ ខ្ញុំលួចចេញពីបន្ទប់ខ្ញុំទៅលោតលេងក្រោមទឹកភ្លៀងនៅរានហាល
Nhóm cô rợ ơ đuôn hai bài chấm cà. Bà đây khi nhóm bán phong xung mong ai khi nhóm. Nước bê đã ở bốc khi nhóm mọc đọc tế khliếm. Gót bán luông luông khi nhóm. Rồi bố khi nhóm tới tế đọc tơ chuôn chướn đàm bây ai quạt đê chẳng cà khi nhóm. Rương tăng ni. Bán còn lòng phót tức nông ạc tệ tạc ca mùi đòi dù lùng. Có bần tài, nhưng khi nhóm. Nơi tại trong trăm nơi ở rộng nâng sân chê tên nào dục chất tục đạo rộng bọc cuộc. Đại bàn xâm ra ca chư chạp rộng bọc nhóm. Hỏi đại nhóm nơi tại trong trăm rộng hốt. Tục bây chìa. Rương ni, bàn cần long khót chất hai sập chân nằm cọt đào. Gọc nhìn nhóm nơi tại trăm bàn. Nhiếp bên mùi, nông thang ngày ạch tịch. Nhóm nâng cuộc, nông khả nhiệt đa lên tại pi nẹ. Ta mò tuần đề. Nhưng khi nhóm nơi tôi nơi lào ấy. Bê cho phí lơ lán có tay anh ta khỏi đầy ấy khi nhóm cắn đầy quạt. Quạt bàn đã đầy quạt bê nụ. Tôi khi nhóm mọt táo. Cứ rụp táo để tăng nơi một bài ông đóng cá. Hay quạt nị dây thả. Ô lê, táo khám đầy bà. Xông chùm riệp tờ lục rồi thiên nâng ông chùm nông chùm rẻ thả. Chúng muốn nơi tiếc. Ở bộ mà đại nhóm hai ô lê, bí bố chỉ cả bộ bên chỗ này sầm bò lpí. Ở bộ nhóm miên sầm bò lkh máu, em mà đại nhóm sầm bò lsò. Đôi chứ nế, bộ quát tay anh thấy hai nhóm thả cà phê ô lê. Còn những dây thả ô lê, tao khám đại phá, nhóm sẽ lại dùng. Bố nhóm phải khai gọt chữ. Bà sử dụng một áo nhóm, nâng luôn nhóm. Nó xa vì này có mà rập hiệp rồi bao nhiêu khi nhóm. Bạn bằng hai ai đang thả. Khi nhóm chất đặt nâng ở bốc khi nhóm. Thả khi nhóm chọn cà phê ở bốc khi nhóm. Bọn nà tăng bị khi nhóm nơi tội mình lại. Chứ ông này hào chia hai phòng mùi. Đại việt chỉ cả tập cả dụt bao nhiêu khi nhóm. Đại trật làng thật anh ca nơi chung bốc mục ông xa vần ca nơi thằng anh đi. Đã mây ưu tư tự đào bị nhìn khăn quân. Tự đào sự cái đầy thật lây thân ô. Bác quạt đã xa mà phê mùi. Bạn phân dục dịch đầy thay thân ôn bị quạt. Nước nông công lông bê trong cửa này chỉ vượt ở bác quạt. Phiếp có cả đời nâng sắp vào rốt thua ở bác quạt. Đẹp đá từ ai con cổ. Bạn thơ rụp quạt. Ai khai từ chia xa xa trốn giang rừng mòm. Nâng chia châm nơi cánh đá ở bác rô xa dự. Quạt tay tay thơ ai ôi lạc phiếp để quạt thơ bàn xâm rạp con cổ. Đảm bây ai dân rôn nợ bài khốn lẽ khả nạng ngôi xóm rộng. Rí nâng rịp xa. Quạt thơ cá chứ rắn nè, con ông mùi sạp đá. Con ông thân nạ chia sạc con vị trí thị cá. Chia bà thiên nữ dụ cơ tha nộ đâm sạc xa. Nâng chia sạc sạc cha chạc bạp. Chia thoa mặt đá. Ở bụng mặt đáy khá nhóm tự tua tiên bài bà hai chìa mong bàm bơ con lạc. Rư bàm bây dục. Con côn bò rì phục môn. Rư bà nhạp riêng. Bần tọp mô. Quạt bì nịt mơ thạch ca riêng sổ dương nơi con ông bần tục riêng. Quạt tay anh ta sạp phía bây dụ bao dương. Rừng rào dương, vây để bán cả làng nơi xa lá, nơi tia, nâng bán bằng hành ở dương đăng thà, quát dốc chất tục đạn lưu dương. Riêng rõ thằng ngày ạ tịch, cư chí thằng ngày, để quát túc xâm rạp bụi dương. Nơi bê đem đại khu nhóm cầm bông tay riêng trong phương hộp bí xếp và trăm thằng ngày ạ tịch. Ở bốc nhóm, nôm côn đa lên trên mùi quát, nôm côn đi dây bí nít bí nút, ọp rung dương. Quạt ập rộng dương, ai chết cổ rộng nhẹ đọt tê. Ai ai đâm lây nơi chi vật. Sa nhà này ấm bơ lọ nâng ấm bơ ạc rộng. Quạt bàn bà đọc đọc bầu miên lơ ca rô nơi bà chăm thang ngày. Quạt chăng ai ninh khá nhóm. Đại cổ chí côn xe rây tê mùi rộng bọc quạt.
បានរៀនសូត្រអីវែងឆ្ងាយនិងបានជ្រៅជ្រះគាត់តែងតែស្រឡាញ់និងយកចិត្តទុកដាក់ចំពោះខ្ញុំជានិច្ចឪពុកនាងខ្ញុំមានឧត្តមគតិទូលំទូលាយមានគំនិតបើកចំហទៅលើពិភពខាងក្រៅដោយនៅតែផ្សារភ្ជាប់ជានិច្ចនឹងការការពារបេតិកភណ្ឌវប្បធម៌ជាតិខ្មែរលើសពីការងារប្រចាំថ្ងៃរបស់គាត់ រូបគាត់ក៏ជាគណៈកម្មាធិការដាក់ពិន្ទុលើការប្រឡងប្រជែងដណ្ដើមជ័យលាភីលើផ្នែកអក្សរសាស្ត្រខ្មែរនាងខ្ញុំនៅចាំបានថានៅក្នុងទស្សវត្សឆ្នាំ 60ប្រឡំលោកមួយត្រូវបានជាប់ជ័យលាភីលេខ1ក្រោមចំណងជើងថាជាតិស្ត្រីខ្សែភាពយន្តដែលមានចំណងជើងដូចខាងលើនេះបានប្រសូតឡើងនិងបានដាក់បញ្ចាំងនៅរោងភាពយន្តសូរិយា នាងខ្ញុំអង្គុយជិតគាត់ខ្សែភាពយន្តនេះបានធ្វើឲ្យនាងខ្ញុំនៅចងចាំពីព្រោះក្នុងសាច់រឿងអ្នកនិពន្ធបានលើកដំកើងការតស៊ូការព្យាយាមអំណត់របស់ម្ដាយម្នាក់ដែលមួយជីវិតរបស់គាត់ចង់ភ្ជាប់ទៅលើកូនឈ្មោះសំនៀងទោះបីជាម្ដាយបានរសាត់អណ្ដែតផុតបាត់ពីកូនក៏ដោយពេលត្រឡប់មកពីចេញពីរបបខ្មែរក្រហមវិញ ខ្ញុំខំដើររកប្រឡំលោកនេះតែរកមិនឃើញសោះរហូតទាល់សប្ដាហ៍នេះឪពុកនាងខ្ញុំតែងតែព្យាយាមយកចិត្តទុកដាក់លើគ្រួសាររំទាំងជួយដឹកនាំឲ្យយើងមានគំនិតទូលំទូលាយបើកទៅរកពិភពលោកជាពិសេសទៅលើវប្បធម៌បារាំងយើងបានប្រើប្រាស់ពេលវេលារបស់យើងជាមួយក្រុមគ្រួសារយើងហើយជួនកាលក៏បានទទួលមិត្តភក្តិរបស់ឪពុកម្ដាយយើងផងដែរ ឪពុកនាងខ្ញុំជាញឹកញាប់ត្រូវបានចេញទៅបំពេញបេសកកម្មនៅប្រទេសក្រៅដូចជាបារាំងស្វីសចិនអាមេរិកខាងត្បូងនិងសហរដ្ឋអាមេរិករាល់លើកគាត់តែងតែផ្ញើជាវត្ថុអនុស្សាវរីយ៍ពីប្រទេសដែលគាត់បានទៅនោះមកចែកឲ្យយើងគាត់តែងតែព្យាយាមធ្វើការងាររបស់គាត់ក្នុងនាមជាអ្នកជំនាញដូចជាសាស្ត្រាចារ្យច្បាប់ជាសកលវិទ្យាធិការ នឹងជាអ្នកច្បាប់គឺនៅក្នុងមុខងារនេះហើយដែលគាត់បានដឹកនាំគណៈកម្មាធិការតាក់តែងរដ្ឋធម្មនុញ្ញថ្មីក្នុងឆ្នាំ1976ដោយគ្នានេះដែរគាត់បានព្យាយាមការពារផលប្រយោជន៍ប្រទេសក្នុងការការពារកោះពូឡូវ៉ៃដែលក្នុងពេលនោះសាធារណរដ្ឋខ្មែរកំពុងមានទំនាស់ជាមួយរដ្ឋាភិបាលវៀតណាមខាងត្បូងថ្ងៃមួយ នាឆ្នាំ1976គាត់បានចេញដំណើរទៅមើលកោះនោះជាមួយកងនាវាចរជាតិថ្ងៃនោះយើងទាំងអស់គ្នាមានការជ្រួលច្របល់បារម្ភជាខ្លាំងពីព្រោះប្រទេសក៏កំពុងស្ថិតក្នុងសង្គ្រាមនិងជម្លោះចេះតែមានជាមួយនឹងរដ្ឋាភិបាលឡុងណុលនិងសាធារណរដ្ឋវៀតណាមខាងត្បូងខ្ញុំនៅរៀនមិនសក់ទេ ការធ្វើដំណើរចុះឡើងរបស់គាត់ប្រកបដោយគ្រោះថ្នាក់និងប្រថុយប្រឋាននេះអារម្មណ៍ខ្ញុំមិននឹងថ្កល់ឡើយខ្ញុំនឹកចាំរហូតតែបាក់គាត់បានមកដល់ផ្ទះវិញទើបបានខ្ញុំធូរចិត្តដើម្បីបញ្ចប់ភាគទី1នេះនាងខ្ញុំអាចនិយាយជម្រាបអង្គសាវនាការបានថាកូនមករាភិបនឹងយុវភាពរបស់នាងខ្ញុំពុះពេញទៅដោយសុភមង្គលរីករាយជាមួយឪពុក ដែលផ្ដល់ការកក់ក្ដៅភាពធំត្រូវនិងការយកចិត្តនិងការយកចិត្តទុកដាក់យ៉ាងពេញលេញការខ្ញុំមានវ័យ 18 ឆ្នាំខ្ញុំមានទិសដៅទៅរកការសិក្សាផ្នែកច្បាប់ដោយឪពុកនាងខ្ញុំដែរដែលជានិច្ចជាកាលនាងខ្ញុំតែងតែកោតសរសើរគាត់ឪពុកនាងខ្ញុំគឺជាគំរូរបស់ខ្ញុំគាត់គឺជាគំរូដែលពោពេញទៅដោយភាពត្រឹមត្រូវ ឧត្តមគតិដែលរូបខ្ញុំជាកូនចង់ធ្វើតាមឪពុកនាងខ្ញុំមិនបដិសេធការជ្រើសរើសនេះទេនាងខ្ញុំរងចាំការប្រឡងបាក់ឌុបឆ្នាំ76រួចទើបចាំការផ្ដល់អាហារូបករណ៍ដើម្បីបន្តការសិក្សារបស់ខ្ញុំក៏ប៉ុន្តែប៉ុន្មានខែកន្លងមកនេះម្ដាយខ្ញុំបានប្រាប់ខ្ញុំថាតាមការពិតគម្រោងការរបស់ខ្ញុំកាលពីឆ្នាំនោះ បានធ្វើឲ្យឪពុកខ្ញុំខ្វល់ខ្វាយក៏បាននិយាយជាមួយម្ដាយខ្ញុំថាខ្លាចគេធ្វើបាបខ្ញុំប្រហែលជាពេលនោះ
ាត់មានការភ័យខ្លាចដល់ខ្ញុំពីព្រោះច្បាប់ជួនកាលវាស្ថិតនៅក្បែរគ្នានិងក្បែរគ្នាពេកនិងនយោបាយខ្ញុំសូមរៀបរាប់បន្តទៅទៀតការប៉ះទង្គិចជាលើកទី1នៅថ្ងៃ16សីហាឆ្នាំ68ប្រមាណជាម៉ោង10យប់ក្រុមនគរបាលមួយក្រុមបានចូលមកផ្ទះខ្ញុំខ្ញុំបានលើសម្រាប់ជើងពួកនគរបាលទាំងនោះហើយគេក៏បានចាប់ផ្ដើមឆែកឆេរបន្ទប់ឪពុកម្ដាយខ្ញុំខ្ញុំភ្ញាក់សើចមួយម៉ោងបានមើលឃើញមនុស្សម្នាច្រើនដែលក្នុងនោះមានជីដូនជីតាខ្ញុំនិងមីខ្ញុំម្នាក់ផងដែរខ្ញុំភ័យស្រឡាំងកាំងខ្ញុំស្ទុះទៅចិត្តឪពុកខ្ញុំជន់ចម្លែកទាំងអស់នោះបានបន្តការឆេះឆេះតទៅទៀតយ៉ាងយូររហូតដល់ពេលមួយនោះពួកគេនិងឪពុកម្ដាយខ្ញុំបានចុះទៅដល់សាឡុងខ្ញុំក៏នៅក្បែរឪពុកនោះដែរតែម្ដាយខ្ញុំបានប្រាប់ថាឲ្យខ្ញុំឡើងទៅមើលប្អូនខ្ញុំវិញខ្ញុំចង់នៅជិតឪពុកខ្ញុំប៉ុន្តែខ្ញុំត្រូវស្ដាប់បង្គាប់ម្ដាយខ្ញុំខ្ញុំក៏ឡើងទៅមើលប្អូនខ្ញុំដែលអាយុទើបតែបាន8ខែព្រឹកឡើងខ្ញុំភ្លាក់ដឹងខ្លួនដោយសារមានបងស្រីដែលនៅជួយមើលខុសត្រូវផ្ទះខ្ញុំនោះចូលទៅលើកប្អូនខ្ញុំយកទៅងូតទឹកខ្ញុំក៏ដឹងខ្លួនដែរខ្ញុំមិនឃើញម្ដាយខ្ញុំក៏ស្ទុះទៅរកគាត់នៅផ្ទះជីដូនជីតាខ្ញុំនឹងខ្ញុំចង់ជម្រាបអង្គសាវនាការថាផ្ទះជីដូនជីតាខ្ញុំនិងផ្ទះឪពុកម្ដាយខ្ញុំនៅជាប់គ្នាពេលឡើងទៅដល់ផ្ទះជីដូនខ្ញុំខ្ញុំឃើញម្ដាយខ្ញុំកំពុងអង្គុយយំចំណែកឯជីដូនជីតាខ្ញុំមានទឹកមុខស្រពាប់ស្រពូនខ្ញុំយល់ថាឪពុកខ្ញុំត្រូវគេចាប់ខ្លួនហើយខ្ញុំភ័យខ្លាចណាស់ខ្ញុំស្រែកយំភ្លាមព្រោះខ្ញុំខ្លាចគេចាប់គាត់យកទៅបាញ់ចោលនៅត្រពាំងក្រឡឹងដោយខ្ញុំបានឃើញអ្នកទោសនានានៅសម័យនោះដែលគេបាញ់ចោលតាមទូរទស្សន៍និងតាមរោងភាពយន្តជីតាខ្ញុំចាប់ដៃខ្ញុំចាញ់ដើម្បីកុំឲ្យឃើញនិងបានស្ដាប់ឃើញដឹងឮព្រឹត្តិការណ៍អស់ទាំងនេះគាត់លួងខ្ញុំពេលនោះខ្ញុំអាយុ12ឆ្នាំអស់រយៈពេលជាច្រើនសប្តាហ៍មកកូនកូនក៏ត្រូវបានអនុញ្ញាតឲ្យទៅសួរសុខទុក្ខឪពុកនាងខ្ញុំនៅរងចាំព្រឹត្តិការណ៍ដ៏រំជួលចិត្តនេះពេលទ្វាររបើកឡើងខ្ញុំនិងប្អូនប្អូនខ្ញុំរត់ស្រោទៅអង្គុយម្ដាយខ្ញុំហុចប្អូនពៅខ្ញុំដែលកាលនោះអាយុ8ខែទៅឲ្យឪពុកខ្ញុំ3ខ្ញុំយំកូនទាំងអស់គ្នាអោបគាត់យំទាំងអស់គ្នាជាលើកទី1ហើយដែលខ្ញុំឃើញឪពុកខ្ញុំស្រោតទឹកភ្នែកខ្ញុំក៏ឃើញអ្នកយាមនៅក្បែរនោះស្រោតទឹកភ្នែកដែរខ្ញុំក៏លៀសភ្នែកឃើញមានកូនក្រែមួយនៅគៀនជញ្ជាំងក្បែរក្រែមានតុសរសេរធំមួយដែលនៅពីលើតុនោះខ្ញុំឃើញមានក្រដាស់និងអក្សរដែលគាត់សរសេរគ្មានអ្នកណាម្នាក់និយាយអ្វីរួចឡើយពេលបូឌីក៏ដល់ទីបញ្ចប់គ្រួសារខ្ញុំក៏ត្រូវកាត់ផ្ដាច់ចេញពីគាត់ខ្ញុំក្រឡេកមើលម្ដងទៀតទ្វារបន្ទប់ឃុំគាត់ក៏បាត់ទៅវិញប្រហែលមួយខែក្រោយមកពេលបរិភោគអាហារថ្ងៃត្រង់ម្ដាយខ្ញុំពុំមានវត្តមានទេពីព្រោះរៀងរាល់ថ្ងៃគាត់យកម្ហូបទៅជូនឪពុកខ្ញុំនៅមន្ទីរឃុំឃាំងដែលមានទីតាំងនៅទួលគោកខ្ញុំអង្គុយញ៉ាំបាយជុំគ្នាជាមួយបងប្អូនខ្ញុំខ្ញុំក៏ឮសូរសំឡេងឪពុកខ្ញុំខ្ញុំរត់ទៅអាចមើលតាមបង្អួចបន្ទប់បាយខ្ញុំបានឃើញឪពុកខ្ញុំមកដល់ផ្ទះគាត់ស្លៀកខោខៀវចាស់និងពាក់អាវសដៃវែងហើយនៅពីក្រោយគាត់មាននគរបាល3នាក់ស្លៀកពាក់ស៊ីវិលដើរតាមពីក្រោយគាត់មកកូនកូនទាំងអស់រត់ចេញពីតុបាយប្រញាយទៅទទួលគាត់រីករាយដែលបានឃើញគាត់ត្រឡប់មកផ្ទះវិញ
ឪពុកនាងខ្ញុំស្ថិតនៅក្នុងការឃុំឃាំងនៅក្នុងផ្ទះជំនួន3ខែថែមទៀតដែលមានអ្នកយាមល្បាតនៅជាប់ជាមួយហូបបាយជាមួយនិងស្នាក់នៅក្នុងផ្ទះជាមួយព្រឹត្តិការណ៍នេះនៅចុងចាំជាប់ជានិច្ចក្នុងចិត្តខ្ញុំហើយដូចម្ដេចបានជាមនុស្សត្រឹមត្រូវដូចគាត់ឧស្សាហ៍ព្យាយាមនឹងមកចាត់ក្នុងការងារដូចគាត់គាត់ដែលជាឪពុកដ៏ល្អម្នាក់ បានជាបានចោតប្រកាន់ថាជាខ្មែរក្រហមគាត់គ្រាន់តែជាមនុស្សម្នាក់ដែលព្យាយាមការពារយុត្តិធម៌សេចក្តីទៀងត្រង់សេរីភាពនិងចង់ផ្ដល់លទ្ធភាពឲ្យកូនចៅអ្នកក្រទាំងអស់មានសិទ្ធិបានចូលការសិក្សានាងខ្ញុំសូមបន្តមកដល់ព្រឹត្តិការណ៍ថ្ងៃទី 6 មីនាឆ្នាំ 73 ការចេញដំណើររបស់ឪពុកនាងខ្ញុំឈ្មោះទៅយូណៃវនៅរុស្ស៊ីថ្ងៃទី 6 មីនាឆ្នាំ 73នាងខ្ញុំនៅផ្ទះកំពុងតែរំលឹកមេរៀនឡើងវិញពីព្រោះចាប់តាំ
រត់ពីតំបន់រំដោះខ្មែរក្រហមចូលភ្នំពេញកាន់តែច្រើនឡើងច្រើនឡើងខ្ញុំបានដឹងថាឪពុកខ្ញុំត្រូវចេញដំណើរទៅស្វីសដើម្បីចូលរួមសន្និសីទផ្នែកច្បាប់សមុទ្រដែលត្រូវលើកឡើងពីបញ្ហាកោះពូឡូវាយប្រហែលជាម៉ោង3ម្ដាយខ្ញុំស្រែកហៅខ្ញុំខ្ញុំក៏ចេញពីបន្ទប់ឃើញឪពុកខ្ញុំនៅឈរចំពោះមុខខ្ញុំគាត់មើលមុខខ្ញុំប្រុងប្រៀបនឹងចេញដំណើរគាត់សម្លឹងមកខ្ញុំដែលមាននិយាយអ្វីមួយម៉ាត់សោះការចេញដំណើរនេះមានសភាពចម្លែកខុសពីពេលមុនៗពេលដែលខ្ញុំនឹកឃើញសភាពនេះក្នុងពេលបច្ចុប្បន្នខ្ញុំជឿជាក់ថាឪពុកនិងខ្ញុំដឹងថាព្រឹត្តិការណ៍អាក្រក់អាក្រក់នឹងត្រូវកើតមានឡើងនាងខ្ញុំមានការងឿងឆ្ងល់លើសភាពដែលបានកើតឡើងយ៉ាងឆាប់រហ័សម្ដាយខ្ញុំនិងបងប្អូនពីរនាក់បានជួបដំណើរទៅដល់ស្នាក់ការអេកម្ពុជាឯខ្ញុំនៅចាំផ្ទះជាមួយនឹងអ្នកដាំបាយខ្ញុំថ្ងៃនោះខ្ញុំរៀនបំចូលទេនៅរសាប់រសល់ច្រើនឆ្នាំកន្លងមកក្រោយពីដឹងថាគាត់ស្លាប់បាត់ទៅខ្ញុំបានសួរម្ដាយខ្ញុំថាម៉ាក់និយាយឡើងវិញឲ្យខ្ញុំបានដឹងផងតើមានរឿងកើតឡើងយ៉ាងម៉េចពេលដែលប៉ាបានបែកចេញពីពួកយើងជាចុងក្រោយបងអស់នោះម្ដាយខ្ញុំក៏បាននិយាយប្រាប់ខ្ញុំថាគាត់ស្លៀកពាក់រួចហើយព្រោះលក្ខណៈផ្ទាល់របស់គាត់នឹងចិត្តដល់ពេលនឹងនាំគាត់ជូនគាត់ឡើងកប៉ាហោះតែគាត់ដោះអាវធំចេញវិញហើយប្រះខ្លួនទៅលើក្រែម្ដាយខ្ញុំឃើញដូច្នោះក៏ដោះស្បែកជើងនឹងជួយម៉ាស្សាគាត់គាត់មានសភាពប្រែប្រួលចិត្តគាត់មិនចង់ចេញទៅសោះនៅអល់អាយក៏ប៉ុន្តែវាជាភារកិច្ចដែលត្រូវទៅធ្វើបេសកកម្មនេះដោយខានមិនបានថ្ងៃនោះគឺជាថ្ងៃចុងក្រោយដែលបានឃើញបែរខ្ញុំបានឃើញគាត់ទឹកមុខបងទឹកមុខរបស់គាត់ថាត់នៅជាប់ជានិច្ចក្នុងអារម្មណ៍របស់ខ្ញុំទុកព្រួយកង្វល់របស់គាត់កប់យ៉ាងជ្រៅនៅក្នុងក្រសែភ្នែកគាត់ដែលជាទុកកង្វល់របស់មនុស្សម្នាក់របស់ឪពុកម្នាក់ដែលកំពុងតែស្ថិតក្នុងសភាពមួយដែលពុំអាចមានលទ្ធភាពធ្វើអ្វីបាននិយាយក៏មិនមួយម៉ាត់ក៏មិនបាននិយាយអ្វីក៏មិនចេញយប់នោះប្រហែលជាម៉ោង7យើងទាំងអស់គ្នាអង្គុយចាំទទួលទូរស័ព្ទពីគាត់ដែលគាត់បានសន្យាថានឹងទូរស័ព្ទពីបាងកកមកពីព្រោះយើងនាំគ្នាខ្វាយខ្វល់ដោយសារពីនៅពោចន្ទងត្រូវលក់ក្របផ្លោងពីពួកខ្មែរក្រហមជាញឹកញយខ្ញុំគ្រាន់តែឮស្នូទូរស័ព្ទរោឡើងខ្ញុំស្ទុះទៅចិត្តទូរស័ព្ទពេលដែលគាត់ទូរស័ព្ទបងម្ដាយខ្ញុំខ្ញុំធូរស្រាលក្នុងចិត្តដោយដឹងថាគាត់បានទៅដល់បាងកកហើយនេះជាសំឡេងចុងក្រោយដែលខ្ញុំបានឮជាសម្ដែងឪពុកខ្ញុំដែលខ្ញុំបានលឺនៅតាមក្នុងទូរស័ព្ទប
Yuk thangai ti dap pramui mit nia ni. Bit yuk nam peng ban prokah bat kristhan saksa chang oh. Khyom ko trai oh. Ban nep te pipru ka chanh te rien. Vi chi kru thana mui na. Kruop plau prasay prasad man dang chit liak. Trau cham kan lai na kla te. Vi thad nek nong ka prathai prathan. Nong ka ru nal chia pa chan trai. Pun pram thangai mon thangai dap prampi mesa chanam chit sa pram. ម្ដាយនាងខ្ញុំបានទទួលសម្បត្តិមួយពីក្រសួងការបរទេសដែលក្នុងនោះគាត់បានសរសេរប្រាប់យើងថានឹងឆាប់បានវិលត្រឡប់មកផ្ទះវិញនាងខ្ញុំសូមនិយាយទៅដល់ថ្ងៃទី15មេសាឆ្នាំ75ដែលជាការជន់លៀសដែលបង្ខំប្រជាជនពីទីក្រុងភ្នំពេញ ថ្ងៃទី15ខែមេសាឆ្នាំ75នាងខ្ញុំមានការតក់ស្លុតយ៉ាងខ្លាំងនៅពេលជន់លៀសប្រជាជនពីភ្នំពេញក្នុងការជន់លៀសនេះសភាពការផ្លាស់ប្តូរក្រឡាប់ចាក់ច្របូកច្របល់នឹងភ័យខ្លាចហើយពុំមានវត្តមានឪពុកនាងខ្ញុំទេដើម្បីជួយគ្រួសារខ្ញុំជាសំណាងល្អដែរជីតារបស់ខ្ញុំបានជួយពួកយើងទាំងអស់គ្នាក៏ប៉ុន្តែទោះជាយ៉ាងណាក៏គាត់ពុំអាចជំនួសឪពុកខ្ញុំបានដែរ យើងក៏បានទៅដល់ទៅតាមទិសដៅរបស់អង្គការពីព្រោះគ្នាច្រើនមិនអាចទៅដល់កំពង់ឆ្នាំងបានទេជីតាខាងម្ដាយរបស់នាងខ្ញុំមានដើមកំណើតនៅកំពង់ឆ្នាំងគាត់ចង់ឲ្យកូនចៅគាត់ទៅកំពង់ឆ្នាំងដើម្បីទៅធ្វើស្រែដោយអង្គការគេបានលើកទិសដៅថាទៅឲ្យទៅធ្វើស្រែដូចនោះ ដោយសារយើងគ្មានមធ្យោបាយដើម្បីធ្វើដំណើរទៅដល់កំពង់ឆ្នាំងបានយើងក៏បានចុះឈ្មោះឲ្យអង្គការដាក់ទិសយើងឲ្យទៅដល់ណាក៏ទៅចុះនាងខ្ញុំក៏បានទៅដល់តំបន់25បន្ទាប់មកតំបន់20និងទីទីចុងក្រោយគឺតំបន់505ក៏ដូចជាយុវនារីអេទៀតដែរនាងខ្ញុំត្រូវបានបញ្ជូនទៅក្រុមកងចល័ត ដែលធ្វើការពីកន្លែងមួយទៅកន្លែងមួយតាមការចាត់តាំងរបស់អង្គការភាពអត់ឃ្លានភ័យខ្លាចនិងការជៀសផុតពីការរំលោភនិងការចាប់បង្ខំឲ្យរៀបការបើត្រូវបានឆ្លងផុតនៃរបបខ្មែរក្រហមនោះនាងខ្ញុំបានរួចខ្លួនពីការចាប់រំលោភនិងការបង្ចាប់បង្ខំឲ្យរៀបការហើយខ្ញុំបានរស់រៀនមានជីវិតឡើងវិញ ពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំនឹកឪពុកខ្ញុំណាស់នៅក្នុងសម័យនោះខ្ញុំចង់ឲ្យគួចគាត់ជួយចែករំលែកភាពលំបាកវេទនាតែខ្ញុំក៏ត្រេកអរផងដែរដែលនឹកស្មានថារូបគាត់រួចផុតពីភាពអមនុស្សធម៌នៃរបបខោអាវខ្មៅគឺគាត់រស់នៅស្រុកបារាំងបានសុខស្រួលហើយចំណែកខ្ញុំទោះបីជាលំបាកយ៉ាងណាក៏ខ្ញុំនៅមានឪពុកម្នាក់នៅប្រទេសក្រៅ គាត់នៅតែជាបងឯកមួយយ៉ាងសំខាន់របស់ខ្ញុំដដែលនៅខែកក្កដាឆ្នាំ75នៅតំបន់505មានទឹកជំនន់យ៉ាងខ្លាំងខ្ញុំចាំបានយ៉ាងច្បាស់ថាក្នុងពេលនោះខ្ញុំមានអារម្មណ៍រសេបរសាប់ផ្លេះឡះក្នុងចិត្តនឹកតែឪពុកខ្ញុំ ខ្ញុំយកសពយ៉ាងចម្លែកដែលឃើញគាត់តែពីក្រោយខ្នងខ្លួនហើមឡើងខ្មៅគាត់មិនបង្ហាញមុខឲ្យខ្ញុំឃើញទេហើយក៏មិនបានលឺគាត់និយាយអ្វីសោះដូចជាមនុស្សស្លាប់ខ្ញុំមិនអស់ចិត្តនៅតែរសាប់រសល់ខ្ញុំក៏បានសុំមេកងមកផ្ទះមួយផ្លែតខ្ញុំក៏ជិះទូក មកដល់ផ្ទះខ្ញុំជួបម្ដាយខ្ញុំទេគាត់ចេញទៅធ្វើការបាត់ហើយជួបជីដូនខ្ញុំខ្ញុំក៏បាននិយាយរឿងយោសពនោះប្រាប់ជីដូនខ្ញុំខ្ញុំថាខ្ញុំខ្លាចតែប៉ាស្លាប់មើលទៅយោសពអាក្រក់ណាស់ជីដូនខ្ញុំខឹងខ្ញុំណាស់គាត់គំរាមខ្ញុំហើយស្រែកឲ្យខ្ញុំភ្លាមហើយខ្ញុំឈប់និយាយជាច្រើនឆ្នាំក្រោយមកខ្ញុំបានយល់ដឹងតើក្នុងយោសពនេះវាបង្ហាញជាសញ្ញាណឲ្យខ្ញុំដឹងអ្វីខ្លះ ក្នុងរបបខ្មែរក្រហមពេលដែលខ្ញុំឃើញមនុស្សចំណាស់ចំណាស់ឪពុកខ្ញុំ
ដែលត្រដោធ្វើការក្រោមកម្ដៅថ្ងៃឬភ្លៀងជាងខ្វះខាតមហូបចំណីខ្ញុំគិតថាប៉ាមានសំណាងដែរដែលថិតនៅអឺរ៉ុបជាផុតពីរឿងអស់នេះហើយខ្ញុំត្រេកអរណាស់ថ្ងៃមួយប្រធានភូមិបានឲ្យខ្ញុំទៅធ្វើត្រីប្រហុកនៅក្រកកន្លែងដែលគេតម្រូវឲ្យខ្ញុំសរសេរប្រវត្តិរូបនាងខ្ញុំក៏សរសេរប្រវត្តិរូបថ្លែងពីការពិតទាំងអស់ពីខ្លួនខ្ញុំផ្ទាល់ពីឪពុកម្ដាយខ្ញុំក្នុងគោលបំណងចង់ជួបបណ្ដាឋានៈដឹកនាំស្រុកឬខេត្តក្រចេះក្រែងលោកមានអ្នកណាម្នាក់ស្គាល់ឪពុកខ្ញុំនិងចង់ឲ្យឋានៈដឹកនាំខ្មែរក្រហមអាចធ្វើអ្វីឲ្យបានដើម្បីឲ្យគ្រួសារខ្ញុំបានជួបជុំគ្នាប៉ុន្តែខ្ញុំមិនដឹងថាប្រវត្តិរូបនោះធ្លាក់ទៅដល់ដៃអ្នកណាទេមានអ្នកណាឲ្យខ្ញុំទៅសួរសោះឡើយខ្ញុំក៏បានរួចផុតពីគ្រោះថ្នាក់ដែលនឹងអាចកើតមានឡើងដោយសារការសរសេរប្រវត្តិរូបនេះហើយរហូតដល់សប្តាហ៍ថ្ងៃខ្ញុំក៏នៅតែមិនដឹងតើអ្នកណាខ្លះដែលកាន់ប្រវត្តិរូបខ្ញុំនោះលាក់ប្រវត្តិរូបខ្ញុំឬក៏ហែកប្រវត្តិរូបខ្ញុំចោលសរសេរថ្មីជួសឲ្យខ្ញុំខ្ញុំនៅតែមិនដឹងក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅពេលដែលខ្ញុំជួបភាពអាសន្នភាពអត់ឃ្លាននិងការភ័យខ្លាចពីព្រោះពួកអ្នក17មេសាត្រូវគេចាត់ទុកថាជាឆ្លើយសឹកខ្ញុំតែងតែនឹកទៅរកឪពុកខ្ញុំដូចជាខ្មែរទូទៅដែលគេរកគុណម៉ែគុណឪឲ្យជួយដូចជាការគេបោះបង់ខ្ញុំចោលទៅក្នុងការដកសំណាបនៅក្នុងជើងភ្នំហើយប្រជាជនចាស់គេនាំព្រះជិះទូកមកអស់ចោលខ្ញុំឯនៅក្នុងព្រៃខ្ញុំជាសំណាងល្អបានស្គាល់យាយដែលគេទៅចាំចំការនោះបានសុំគាត់ជិះទូកត្រឡប់មកភូមិវិញនឹងនៅពេលចុងក្រោយនៅពេលដែលខ្មែរក្រហមបាក់ទ័ពពេលនោះនាងខ្ញុំកំពុងតែរែកដីនៅលើទំនប់សេដាស្រាប់តែឃើញវងមនុស្សបាក់ទ័ពរត់មកប្រសាទដូចទឹកបាក់ទំនប់ខ្ញុំទម្លាក់អមរែកចេញហើយរត់ទៅតាមចរន្តមនុស្សព្រោះបើមិនរត់គេជន់ខ្ញុំស្លាប់ខ្ញុំចេះតែរត់ទៅក្នុងការភ័យខ្លាចនិងរន្ធត់ឥតឧបមារហូតដល់កន្លែងមួយដែលឃើញមនុស្សកក់កុញទៅមុខទៀតលែងរួចទាំងកណ្ដាលយប់ងងឹតខ្ញុំដើរចុះដើរឡើងរេរាមិនដឹងធ្វើអីសំពាយខោអាវខ្ញុំក៏គ្មានខ្ញុំនៅតែមួយចង្កេះគត់ហើយគ្មានស្គាល់អ្នកណាសោះបាត់បងបាត់ប្អូនអស់ម្ដាយក៏មិនឃើញឃើញតែមនុស្សរត់កកកុញមកចាំគ្នានៅឃុំបោះលាវយប់កាន់តែជ្រៅទៅខ្ញុំចេះតែដើររកតាមក្រុមមនុស្សដែលគេនៅអង្គុយជាដុំជាក្រុមខ្ញុំឮសូរសំឡេងម្ដាយខ្ញុំងាកមើលតាមសំឡេងហើយខ្ញុំរត់ទៅតាមសំឡេងខ្ញុំឃើញគាត់កាន់ចន្លោះហើយស្រីរកឈ្មោះប្អូនខ្ញុំពីរនាក់ទូចទូចដែលនៅកងកុមារខ្ញុំក៏បានជួបគាត់ក៏បាននាំខ្ញុំទៅកន្លែងក្រុមមនុស្សមួយដុំដែលនៅក្នុងនោះមានប្អូនខ្ញុំប៉ូលីយ៉ូនិងជីដូនខ្ញុំហើយខ្ញុំក៏បានចេញដំណើរដោយឆ្លងកាណូតទៅត្រើយម្ខាងទៀតនៃទន្លេមេគង្គនឹងបន្តការរត់ទៅតាមបញ្ជារបស់ខ្មែរក្រហមដែលគៀមនុស្សយកទៅឡើងភ្នំបឹងកេតបន្ទាប់មកដោយសារនៅក្បែរយើងមានប្រធានភូមិដែលកូនគេជាគណៈគេមានវិទ្យុមួយគាត់ចេះតែបើកចុះឡើងដើម្បីរកសំឡេងកម្ពុជាប្រជាធិបតេយ្យក៏ប៉ះទៅនឹងសំឡេងវិទ្យុសហរដ្ឋអាមេរិកទើបពួកខ្ញុំបានដឹងថាភ្នំពេញបែកអាវក៏នាំគ្នាចុះពីលើភ្នំបឹងកេតមកវិញពេលចុះមកដល់ក៏បានជួបម្ដាយមីងខ្ញុំដែលអង្គការបានរៀបការឲ្យហើយក៏បាននាំគ្នាធ្វើដំណើរត្រឡប់មកក្រចេះវិញពីព្រោះដាច់ស្បៀងហើយដាច់ពូហើយមិនដឹងជារត់ទៅណាទៀតត្រូវរកមកដល់ភូមិដែលខ្ញុំរស់នៅចុងក្រោយនោះក៏ប៉ុន្តែ
ពេលដែលបាល់មកដល់ភូមិដែលរស់នៅនោះគឺយើងក៏ពុំមានសិទ្ធិអ្វីទៅរកស្រូវអង្ករដែរនាងខ្ញុំចង់ជម្រាបអង្គសាវនាការនឹងលោកប្រធានថានៅពេលណាដែលអង្គការជន់លះយើងនៅថ្ងៃទី17មេសាឲ្យចេញទៅស្រុកកំណើតពីព្រោះភ្នំពេញគេខ្លាចមានការទម្លាក់គ្រាប់បែកស្រុកកំណើតរបស់នាងខ្ញុំគឺភ្នំពេញប៉ុន្តែយើងគ្មានសិទ្ធិនៅស្រុកកំណើតយើងនេះទេក៏ដាក់ខ្លួនដាក់កាយឲ្យអង្គការបញ្ជូនទៅតាមទិសដៅចោះនៅពេលដែលខ្មែរក្រហមបាក់ទ័ពយើងបានរត់ទៅរកភូមិដែលយើងធ្លាប់រស់នៅនិងបានជួយធ្វើការនៅទីនោះគេពុំមានបានឲ្យយើងអ្វីទេពីព្រោះអ្វីៗដែលជាសមូហភាពនៅពេលនោះបានក្លាយទៅជាកម្មសិទ្ធិឯកជនរបស់អ្នកស្រុកវិញអស់គ្មានអ្វីហូបទេយើងក៏គិតសញ្ជឹងចុះឡើងក៏សម្រេចចិត្តធ្វើដំណើរមកភ្នំពេញវិញការធ្វើដំណើរដោយផ្លូវឆ្ងាយតាំងពីក្រចេះរហូតដល់ភ្នំពេញពុំអាចធ្វើដោយស្មើជើងបានទេវាឆ្ងាយណាស់ហើយក៏ពុំមានសេះសល់មានពេជ្របីដើម្បីដោះដូរនិងដើម្បីបានយានជំនិះជួយសម្រាលក្នុងការដឹកជញ្ជូននេះដែរពួកខ្ញុំក៏សម្រេចចិត្តធ្វើក្បូនរុស្សីនិងទម្លាក់ក្បូនចុះមកតាមដងទន្លេមេគង្គពីក្រចេះមកភ្នំពេញនៅដំណាច់ខែ2ឆ្នាំ79បន្ទាប់មកយើងក៏បានឈប់នៅព្រែកតាគុងហើយក៏បានដូរក្បូនជាមួយនឹងអង្ករ20គីឡូហើយក៏បានទៅស្នាក់នៅក្នុងកុដិលោកមួយនៅភូមិនៅក្នុងវត្តព្រែកតាគុងនោះឯងដើម្បីដោះស្រាយជីវភាពអង្គរខ្ញុំធ្វើជាអ្នកចៅទូកដើម្បីដូរអង្គរគឺចៅទូកពីព្រែកតាគង្គមកគីឡូលេខ6ថ្ងៃមួយម្ដាយខ្ញុំបានទៅគីឡូលេខ6ដើម្បីចង់ដឹងដំណឹងពីឪពុកខ្ញុំពីបងប្អូនរបស់គាត់ដែលបែកឆ្ងាយអស់រយៈពេល74ឆ្នាំហើយគាត់បានជួបប្អូនជីដូនមួយគាត់ហើយបានប្រាប់គាត់ថាឬគេថាប៉ាខ្ញុំមកស្រុកខ្មែរហើយត្រូវគេសម្លាប់ក៏ប៉ុន្តែគ្មានអ្នកណាជឿសោះពួកខ្ញុំនៅតែមានជំនឿថាឪពុកខ្ញុំរស់នៅស្រុកបារាំងហើយពួកខ្ញុំនឹងបានជួបគាត់ពួកខ្ញុំមិនដឹងថាវិសាលភាពនៃការកាប់សម្លាប់នៃរបបកម្ពុជាប្រជាធិបតេយ្យធំធេងដល់ម្លឹងនោះទេហើយខ្ញុំតែងតែគិតថាទោះជាយ៉ាងម៉េចក៏មិនអីដែរព្រោះប៉ាមិនដែលធ្វើបាបអ្នកណាផងមានអ្នកណាស្អីស្អប់គាត់បន្ទាប់មកទៀតយើងទទួលដំណឹងថាមីខ្ញុំម្នាក់នៅរស់ហើយគាត់ក៏បានមកជួបយើងនៅព្រែកតាគង់ពេលដែលមីខ្ញុំបានឃើញពួកខ្ញុំគាត់និយាយបានតែចេញតែពីរឃ្លាទេគាត់ថាបងតុនចាញ់បោកគេគាត់ចៅកូនមួយវោខ្ញុំភៀងស្មារតីខ្ញុំឆ្ងល់ថាតើមីខ្ញុំចង់និយាយពីអ្វីឲ្យប្រកបខ្ញុំក្តុកក្តួលក្នុងចិត្តណាស់ខ្ញុំក្រឡេកឃើញធុងនឹងអម្រែកទឹកខ្ញុំក៏ធ្វើជាស្ទុះទៅរែកទឹកដើម្បីចុះទៅរកកន្លែងជុំដោយស្ងប់ស្ងាត់នឹងលួចលាក់ប៉ុន្តែពេលទៅដល់មកកំពង់ទឹកខ្ញុំឃើញប្អូនប្រុសខ្ញុំអាយុប្រហែលជាជាង10ឆ្នាំហើយពេលនោះកំពុងតែឈរយំម្នាក់ឯងខ្ញុំកំទប់ទឹកភ្នែកងាកមកចាញ់មិនឲ្យខូចប្អូនខ្ញុំឃើញទេកុំឲ្យវាឃើញទឹកភ្នែកខ្ញុំខ្ញុំក៏ឡើងមកវិញមីខ្ញុំហាមនិយាយអ្វីទៀតមិនរួចភ្នែកគាត់សម្លឹងមើលយើងទាំងអស់គ្នាគាត់យល់ពីព្រោះសមាជិកគ្រួសារមួយចំនួនធំពុំថិតនៅជាមួយពួកយើងទៀតទេពេលដែលចេញថ្ងៃទី17មេសា75ទាំងអស់គ្នាហើយពេលដែលយើងជួបគាត់នៅថ្ងៃនោះត្រឡប់មកវិញគឺបាត់សមាជិកគ្រួសារនោះជាងពាក់កណ្ដាលទៅហើយយើងរស់នៅក្នុងស្ថានភាពមួយពោពេញទៅដោយការឈឺចាប់និងអស់សង្ឃឹម
ដែលពុំមានអ្នកណាម្នាក់ហ៊ានសួរនាំអ្វីថែមទៀតឡើយខ្ញុំឮតែគេនិយាយពីស្លាប់បាត់ខ្លួនអត់ឃ្លានរត់ប្រាស់ការស្លាប់ស្លាប់និងស្លាប់ដំណឹងអាក្រក់អាក្រក់ក៏ចេះតែលេចឮមកដល់យើងពីការបាត់បង់សមាជិកគ្រួសារសាច់ញាតិនិងមិត្តភ័ក្តិយើងរស់នៅបណ្ដាលរកការងារបណ្ដាលរកអ្វីហូបបណ្ដាលជួទឹកភ្នែកបណ្ដាលប៉ុន្តែត្រីអោព្រោះបានចេញផុតពីរបបកងអៅខ្មៅហើយខ្ញុំនៅតែមមៃនឹកដល់លោកពុកខ្ញុំម្ដងនឹកថាគាត់ប្រហែលជានៅរស់ទេម្ដងនឹកថាតិចដូចស្លាប់ដូចគេថាមែនទៅតែក្តីសង្ឃឹមក្រែងថានៅរស់ក៏ត្រូវរលុបផុតបន្តិចម្ដងបន្តិចម្ដងពីក្នុងចិត្តខ្ញុំខ្ញុំតក់ស្លុតណាស់ព្រោះខ្ញុំឃើញម្ដាយនិងបងប្អូនខ្ញុំបានរស់រៀនមានជីវិតតែអភ័ព្វអ្វីតែគាត់នៅក្រៅស្រុកចោះបែរជាមកស្លាប់ទៅវិញយើងបានទទួលដំណឹងជាបន្តបន្ទាប់ខ្លះគេថាបានឃើញគាត់នៅសាលាតិចណូខ្លះគេថាបានធ្លាប់រស់នៅជាមួយគាត់នៅបឹងត្របែកខ្លះថានៅតាលីខ្លះឃើញថាទេពេលបែកថ្ងៃ7មករានេះឃើញគាត់ដូចជាឃើញគាត់ស្ពាយបាឡូមួយហើយរត់ដូចជាសម្ដៅទៅខេត្តសៀមរាបពួកខ្ញុំចេះតែរសាប់រសល់ចុះយ៉ាងម៉េចអញ្ចឹងគាត់មកមែនឬអត់គាត់នៅរស់ឬអត់ឬគាត់ឬក៏ស្លាប់យ៉ាងម៉េចតែខ្ញុំមិនលឺសូរគេថានិយាយពីស21នៅឡើយទេថ្ងៃមួយប្រហែលជាក្នុងខែតុលាឬវិច្ឆិកាឆ្នាំ79ក្រៅរដូវភ្លៀងខ្ញុំក៏បានទៅផ្ទះបងស្រីជីដូនមួយម្ដាយខ្ញុំដែលតាំងនៅសាលដូគូលគាត់បានចេញពីស្រុកកំណើតគាត់ខេត្តកំពង់ឆ្នាំងមករស់នៅភ្នំពេញវិញខ្ញុំសូមជម្រាបអង្គសាវនាកាថានាងខ្ញុំបានរកការងារធ្វើបាននៅកំពង់ផែភ្នំពេញហើយតាំងពីខែ5មកហើយពេលដែលខ្ញុំបានចេញដំណើរជាមួយម្ដាយខ្ញុំទៅសួរសុខទុក្ខបងស្រីជីដូនមួយគាត់គឺប្រហែលជាខែ10ឬដើមខែ11ទៅហើយខ្ញុំនៅចាំច្បាស់ថាពេលនោះផុតរដូវភ្លៀងក៏ប៉ុន្តែយើងនៅចាយអង្គរពីព្រោះពុំទាន់បោះពុំលុយបាននៅឡើយពេលត្រឡប់ពីផ្ទះបងស្រីជីដូនមួយម្ដាយខ្ញុំវិញខ្ញុំឃើញមានស្រីអ្នកស្រែម្នាក់គាត់ទូលស្គរថ្នោតលក់ខ្ញុំក៏ហៅឈប់ហើយយកអង្គរទៅដូរស្គរថ្នោតនោះមីងអ្នកលក់ស្គរថ្នោតក៏យកស្គរថ្នោតនោះខ្ចប់ជាមួយនឹងក្រដាស់មួយសន្លឹកខ្ញុំក៏ដាក់ក្នុងថង់វិញហើយដើរតទៀតទៅតែមានចិត្តមួយបណ្ដាលលើខ្ញុំនឹកចង់មើលតាមមានក្រដាស់នឹងយ៉ាងម៉េចខ្ញុំចង់ឃើញព្រោះខានឃើញក្រដាស់នឹងវាយូរឆ្នាំហើយតាំងពី75មកម្លេះពុំមានក្រដាស់ទេឃើញរបៀបដូចជាទស្សនាដីអីមួយដូចនេះដែលខ្ចប់ស្គរនោះនៅតាមផ្លូវសាដូគោលនោះខ្ញុំក៏លាថងហើយមើលក្រដាស់នៅលើក្រដាស់នោះខ្ញុំក៏ឃើញរូបឪពុកខ្ញុំមួយកំណាត់ខ្លួនហើយនៅក្បែររូបគាត់នោះក៏មានរូបជនរងគ្រោះឯទៀតនោះដែរនៅក្រោមរូបថតរបស់គាត់ខ្ញុំឃើញមានសរសេរឈ្មោះគាត់តែខ្ញុំមិនជឿថាជារូបគាត់ខ្ញុំស្មានថាគេមានការច្រឡំខ្ញុំបដិសេធជាមួយម្ដាយខ្ញុំថាមិនមែនរូបប៉ាទេប៉ុន្តែម្ដាយខ្ញុំចាប់យកមកមើលគាត់ថារូបគាត់ហើយពិតជារូបគាត់យើងទាំងពីរនាក់ម្ដាយខ្ញុំនិងខ្ញុំមុខឡើងស្លាំងគៀងហើយនិយាយឲ្យមនុស្សរួចធ្វើដំណើរតទៅមុខទៀតដើម្បីត្រឡប់មកផ្ទះវិញយើងមិនដឹងសោះថាមានការសម្លាប់មនុស្សគ្រប់ទីតាំងប៉ុណ្ណឹងហើយពេលដែលឃើញក្រដាស់នោះ
Got up dung tha, saw my pay mui, but you mean man. No little thought got means a tip scum scang, mur sung them in school. Pneg awesome come. Nung mean sai, jong pure gaw, lulu got, bet plat late up rumpy. Yum jet the so clun ain't ha. Young might man be collected that not me. Got flip, got squat not that nom come my grow home. Put gate young noo. Chi at tay tat sa con chi sa ca ray ro bọc con do chi son sen do khi sam phon chum nay yeng sa ri nung prapun co yeng squat dai tham tang phtea nay mun chngai pi khnia pon man phong chum puk puk khnyom vi mun nay ai khnyom nuk sman tha chun panyavon tang nuk chi neak to tu khos trou nu lue ca slap ro bọc puk khnyom sa khnyom nay tae mun oh chet. Những nhóm xâm ơn vận ơn sai vận ác đi dây to tiết chấm phu ca ruột lăng vinh bần tuộc bị phiếp tích tuộm. Bần tuộc mô, dương bản đăng thả, vì chia lại tuôi sạch bởi bàn khai trị cục đại kỳ áo chmô thả so mà phê mùi nơi rộp bọc Campuchia bà chia thập bật tay, rư bần tuộc mô tuôi sạch lại. Sắp thằng ngày nì. Khi nhóm mật nâng đại khi nhóm bàn thật đo tiên núp đang bây xoay rộp cáp bật. Đại thả ở bốc nhóm bàn mọc xa lạc. Dương càng phì nẹ. Bàn đá từ tam lưu. Chánh phì. Như dụ cơ thang cầm phong phái. Dương đá tam lưu nổ rộn đóm. Bần tuộc mọc. Từ tam lưu mê phương. Nâng cọ bàn khơn. À kia trô ngô. Nhẹ bớt. Nâng khơn phiếp ngặt trô ngô. Cú ai khlai. Đô chì bất thịa xâm rạp đạc khám áo. Hai cơ châu tư khăn ông bạc rì về nạ kia nụ. Châu tư nhóm khơi nhóm bốn kế, cứ ạ kia chớ. Đại bê nụ, miên mà nụ, bảo hai chìa một phây nẹ, lai cầm bông thầy chung ngô. Nhóm tọa sọt nạ, đại khơi nhóm tư tập hiệp ở tiền đi. Nhóm mình tư cả bài mà nụ, đại nơi công nè cầm bông thầy chung ngô mơ nụ tì. Nhóm tư đọt ạ kia xe, hai cơ khơi nhóm, cơ rọt lang tư lơ, khơi nhóm miên. Xe lưu tốt, đã cái bài cái nìa. Mà đây khi nhóm nơi cho bài, gọn đời từ mục tiết lên rồi. Khi nhóm xe lọt nâng khơi tất tập hiệp ở tiền này. Biết đôi đã khi nhóm màn thả ở bốc nhóm và hai chiếm bóng nơi gần lại nụ mềm. Khi nhóm rốt mơ bì xe lưu mùi từ xe lưu mùi tiết, bì mùi tiết từ mùi tiết. Nhóm xe màn thả, bần tục tôi để không khen nụ, miễn đã tại ở bốc nhóm mà nẹ cột. Nhưng mình đang thả, môn ức bốc nhóm tự đoàn, miên nẹ tốp xanh tiết, nâng krau tì ức bốc nhóm, có miên đặc nẹ tốp xanh tiết đài. Nhóm chung ngô gốc mơ, tiếng sở bò nông chất, krai lô miên nơ xo, xét xo là vây, đại khi nhóm ai trong năm bàn, thả ức bốc nhóm tự đoàn tì nụ mềm. Tại khi nhóm vẫn khơi mịt và vây tiếng ọ. Mà đại khi nhóm sẽ hai khi nhóm, khơi khi nhóm rốt cho rốt lại, gọt thà mau mà vinh mau. Khi nhóm có chanh mau. Ở sân cầm. Sra luôn đổi xâm lầy. Nhóm có lấy khơi mình khniêng khăn nọ. Khơi hấp xâm rạp bần tổ bong. Khơi như vầy vầy. Đại phùng miên phiếp chìa mần nụ sử thô á tê. Nhóm khơi khó ai nạ tùm. Khơi rốt đại rồn nồm. Khơi ốp bà co xâm rạp thơ tư rôn đực cầm. Chúng ta khai đầy mai cửa hòm bạc tuập tử, có vấn tài. Sau một phầy mùi nơi thông khlân chiêm nơi lao. Nơi thông khlân một nước lạp bông toàn hốt bạc ở tì. Khi nhóm nâng bạc đai khi nhóm, bạn trở lập tới tiệc vinh. Hai nơi tam phá lâu, rồi hốt đọc tiệc, miên nhẹ nam mẹ, nị dây về chanh lao. Rùa mà nẹ tọ xa lọt nâng rừng thuật khăn ông chặt khăn ông nà. Dục nụ. Mà đai khá nhóm nâng khá nhóm. Lụa dùm riêng khá luôn. Nhưng bài khá nông đã khá nìa. Mình hiến dùm ai đứa tê. Đạm bây cầm ai gọt căn tay chữ chạp thèm tiệt. Gọt gọt đôi khá nhóm đài. Dương nơi khá rộng đập bông bông tay mùi. Lơ cắn tê tay mùi.
pinh mùi dục dương dùng nâng ơ sân khâm rồi liền. Chân chân nằm bàn phần lòng tờ ca chưa chạp nơi tay cọp dàng chứ râu nông chùm râu chật khi nhóm bên nà để khi nhóm đi dây bì rừng này. Bông bông co khi nhóm hạ đô chìm biên ở bấy mộc tốt đi dây mình rồi hơi khi nhóm dùng co mình chả ai bà tớp tạp bê thamay thamay ni tê để khi nhóm ai đi dây chì hô hai bàn a răm phải khai nơi tay tam lòng khi nhóm hiếp tọ slot nơi bê đẹp đăng thả khi nhóm bắt băng ước bốc khi nhóm nơi xò mà phải nuôi. Nhưng bạn thật lên khơi quả tiết hà ơi. Quả xa lạp hà ơi. Quả trở bàn xóm và phải môi vay cầm tịch. Thưa thưa rồi nực cầm. Rò mơ mơ nghỉ. Xóm bây tới xa sắp có cầm mình đăng trên nơi ảnh nà. Xa lạp rộp biếp mạch có khi nhóm mình đăng. Ta vì thưa ai khi nhóm tự tui dọc bàn thẳng mạch. Khi nhóm đây chỉ côn quả. Nâng đai nơi tay cô rụp xa lãnh quả. Chẳng khai còn lòng một, lục ưng bạch. Nhà rùi riêng mình chỉ vật nơi xóm bà phê mùi. Bán một tên bà đại khu nhóm, nâng bán xóm rụp thọt ở phục nhóm để mình bị ai tốt. Ai chỉ phê ca xâm rạp, bận đất lại cho bạp. Đảm bây dâu tự đại nơi mình tì tùa xa lại. Hai nơi các bài nụ có mình rụp thọt quạt, chia nhẹ tốt bẹp lạ lệnh đặc rằm phì. Chẳng ách tịch còn lòng một tiết, lục bạch. Cả ban mộc tia hai prap tha kê ba rộng ai kê xa ư phục nhóm khơi nhau. Cứ chỉ ai kê xa xua trong lại bạc thòm đè miên buôn dân lập. Cứ ai kê xa đè miên lịch. Ơ ế ấn xôn xôn đập rạm bấy, bài rạm bấy, xam rạm buôn. Xôn xôn đập rạm bấy, bài rạm bấy, xa xa bấy. Chia phía xa khmái. Nâng chia phía xa bà răng. Xôn xôn đập rạm bấy, bài xa buôn, xa xa buôn. Đó xôn xôn đập rạm bấy, bạc rạm bấy xa xa phòng mũi khi phía xa bà răng. Ôn bọc nhu mà nẹ, bàn tư dụng cục bì ai kia sang ổn nì. Ai kia sang ổn nì hai, David vừa ở dương đăng thà. Ba bàn cho mộc xo mộc hay mùi mèn. Hai, nhu mà có bàn mưa ai mưa thức nông châm lao rồi bọc chân chọc cháu. Lệch y e ân, xôn xôn mộc hay. Sẽ bày xôn bày, xôn xôn một phây sẽ bày đắp. Đại chân chọc cháu bàn bạp thà. Cứ chìa mâm này đại chỉ nhẹ xua trong lại ưu phục nhóm. Hỏi đại khuôn mâm này của tôi. Bàn tôi tôi xôn nơi bê thơ dạ khai cam. Vì ngày muốn nơi một ông chùm nông chùm rẻ. Bần tôi bị đăng thà ưu phục xa lạp tờ. Phụ nhóm mình bàn chú chân châm phá ôn tôi bì nè. Nâng phụ mình nè tiết, bàn chú phá ôn chân bì nè tiết đang bây chú xâm ra bình tục mà đại kinh nhóm. Hay nâng đang bây bà đoàn ca riêng sâu đọc phụ kê thằng buồn nè. Châm nay ép ôn chân bì nè ở rùa nợ bài bì kinh nhóm. Kinh nhóm nâng bà đại kinh nhóm rùa chìa mùi kinh nìa. Ai mà đại kinh nhóm ở là tất hiệu chân châm côn tiết hào. Về nụ kinh nhóm nâng ở phục nhóm nè. Dương bắt bằng cô chia bằng ai răng mòm được bao nhiêu. Hai dương hạt đôi chí khmê đều vùng vên vùng vốn. Miền nền nà chui đọc xa rài. Mà đại kinh nhóm kết tài bị chóng xâm lập luôn. Cô rô xa kinh nhóm bàn thật đẹp tự nông sao điện tự cảm mùi thầm ấy tiệt. Cứ ta trái thua giang ná đạp bê bà cho mộc nâng cả rô nữ bà chăm thằng ấy. Mà đại kinh nhóm miễn bà tự cảm giang khá lăng. Bên tập bị cả bạch bằng ước bốc nhóm. Quả mình đang thả ta trái thua giang mạch. Còn tôi bày bị khu luôn. Hai thật lẽ chia sẻ mềm mại. Bị bố bí mốn. Còn rốt nợ để bằng phải lựa ước bốc nhóm tháng sở rộng. Chia nhược nhọp. Quả trong tay giảm lập khu luôn. Bị bạch lợi chất giang thôn thương ngô. Về miền bị bạch mạ đong. Bố miền nẹ nam nẹ hiên tranh mục nị dây rư phần dùl quả tê. Về bị bạch nà. Tiếng trong phố khuất, nâng trong phố nhóm chỉ cầu cầu. Mình đang đọc ra giang mạch, mình đang a cắt giang mạch. Mình mẹng, nghĩa tơ mặt đài. Chia có mình chia. Ôi pinh lạ cân nạ có mình pinh lạ cân nạ. Ôm
ូនប្រុសខ្ញុំធំធំ2នាក់រស់នៅធ្វើការផ្សេងដើម្បីចិញ្ចឹមជីវិតខ្លួនឯងហើយខ្ញុំនៅតែបន្តការរស់នៅជាមួយម្ដាយខ្ញុំទៀតខ្ញុំក្តុកក្តួលក្នុងជីវិតដែលត្រូវប្រឈមមុខនឹងការរស់នៅក្នុងសង្គមមួយដែលម្នាក់ម្នាក់គិតពីរឿងប្រាំងធ្វើយ៉ាងម៉េចឲ្យតែបានរស់ព្រោះម្នាក់ម្នាក់គេបានគេចផុតពីការស្លាប់ហើយគ្មានអ្នកណាម្នាក់ក្រៅពីមាខ្ញុំទាំងពីរអ្នកនេះទេដែលបានជួយពួកខ្ញុំពេលនោះគ្មានផ្នែកកិច្ចការសង្គមឬពេទ្យចិត្តសាស្ត្រជួយឡើយព្រោះពុំទាន់មានតែជីដូនខ្ញុំនិងពូខ្ញុំបានជួយគាំទ្រផ្លូវចិត្តដើម្បីឲ្យម្ដាយខ្ញុំប្រឹងរស់និងដើម្បីគាំទ្រដល់កូនកូនឲ្យកូនកូនបានរៀនសូត្រតទៅទៀតនេះគឺជាសក្ខីកម្មមួយដើម្បីឆ្លើយតបទៅនឹងកតបកិច្ចនឹងការលះបង់របស់ឪពុកខ្ញុំក្នុងការស្វែងរកជួបជុំប្រពន្ធកូនវិញយើងត្រូវតែឆ្លើយតបនៅក្នុងការប្រិតប្រឹងរៀនសូត្រជូនទៅឪពុកខ្ញុំវិញប្រហែលជាចុងឆ្នាំ780ខ្ញុំបានទទួលអាហារូបករណ៍ទៅរៀននៅសូវៀតហើយប្អូនពីរនាក់ទៀតម្នាក់ទៅសូវៀតដែរនិងម្នាក់ទៀតទៅអាល្លឺម៉ង់ខាងលក្ខខាងកើតហើយអ្នកនៅស្រុកខ្មែររៀនផងធ្វើការផងរយៈពេល5ឆ្នាំនៅសូវៀតខ្ញុំនឹកឪពុកខ្ញុំជាញឹកញាប់ជារាល់ថ្ងៃខ្ញុំចេះតែចង់ដឹងថាតើគាត់ស្លាប់របៀបណាយប់មួយខ្ញុំបានយល់សប្តិឃើញគាត់ខ្ញុំឃើញគាត់តែមួយកំណាត់ខ្លួនវិលវល់នៅលើអាកាសនៅក្បែររៀនហាដែលគាត់ធ្លាប់ឈរនិយាយនិងឈរសម្រាកនៅក្បែរអនរឹងដែលគាត់ធ្លាប់តែសម្រាកជារៀងរាល់ថ្ងៃរសៀលគាត់អណ្ដែតវិលវល់ហើយស្រែកហៅខ្ញុំគាត់ថាអូឡេប៉ាស្លាប់ហើយខ្ញុំធ្លាក់ភ្នាក់ទាំងកណ្ដាលយប់ជិតក្តុកក្តួលខ្ញុំចិត្តខ្ញុំស្ទុះខ្ញុំយកដៃស្ទាបជញ្ជាំងខ្ញុំឃើញព្រំខ្ញុំដឹងថាខ្ញុំឈប់នៅស្រុកខ្មែរហើយខ្ញុំនៅសពសូវៀតទេខ្ញុំបានរួចខ្លួនហើយប៉ុន្តែឪពុកខ្ញុំមានរឿងអ្វីកើតឡើងនៅពេលនោះពេញមួយយប់ខ្ញុំគេងលែងលក់ទៀតខ្ញុំនឹកគាត់ណាខ្ញុំចង់ដឹងណាខ្ញុំចង់មកវិញខ្ញុំចង់មកមើលស21វិញតែខ្ញុំមកមិនបានខ្ញុំនឹកស្រមៃប្រពេរុសៀលពេលដែលអ្នកដាំបាយកាប់ដូងរួចខ្ញុំលើកកៅដាក់ទឹកដូងទៅជូនគាត់រាល់ពេលរសៀលនៅក្បែរអរឹងដែលគាត់សម្រាកយូសបនោះគឺដូចជាពិភពក្នុងចិត្តគឺនៅកន្លែងដែលខ្ញុំធ្លាប់លើកទឹកដូងឬទឹកតែដាក់ជូនគាត់រាល់ថ្ងៃទោះបីជាទំនឹងនៃការឈឺចាប់មានទំហំនិងជំរៅប៉ុណ្ណាក៏ដោយដែលធ្លាក់មកលើគ្រួសារខ្ញុំតែពួកខ្ញុំនៅតែខិតខំប្រឹងប្រែងស្ដារឡើងវិញបន្តិចម្ដងបន្តិចម្ដងឲ្យផែនគ្រឹះនៃជីវិតថ្មីរបស់ពួកយើងរឹងប៉ឹងក៏ប៉ុន្តែការបាត់បង់ពួកខ្ញុំគឺជាការឈឺចាប់មួយដែលគ្មានអ្វីយកមកបំបត្តិបានឡើយផ្នែកមួយនៃបេះដូងរបស់ខ្ញុំដែលធ្លាប់ដាក់ក្តីស្រឡាញ់ទៅគាត់ផ្នែកនោះវាផ្ទុកទៅដោយការឈឺចាប់ក្តុកក្តួលខ្លាចផ្សាហើយជាដំបៅដែលមើលមិនជាវានៅតែចំហលោកប្រធានខ្ញុំនៅតែនឹកឪពុកខ្ញុំរហូតដល់សប្តាហ៍នេះខ្ញុំកាន់តែចាស់ខ្ញុំកាន់តែនឹកទៅរូបគាត់ខ្ញុំនឹកគាត់ណាស់ពេលដែលខ្ញុំមានកូនកូនខ្ញុំហាមមាត់ប្រាប់ខ្ញុំថាថ្មីគេចិត្តបាក់ហើយខ្ញុំនឹកលៀមទៅដល់អតីតកាលរបស់ខ្ញុំដែលពេលឪពុកខ្ញុំត្រឡប់មកពីធ្វើការវិញខ្ញុំហាមមាត់ប្រាប់គាត់ថាប៉ាថ្មីខ្ញុំចិត្តបាក់ហើយគាត់ក៏ជូនខ្ញុំទៅពេទ្យឌីផុនទៅដកថ្មីក្រោយមកទៀត
chân khai cả lời một nhóm sợ nhóm nhóm đã qua ba thơ mấy tới bởi thơ mình nhóm nơi tài chí thơ mình rồi nà đọa đài thơ mấy ai ban thơ mình sẽ riêng mà đôi bá có sợ nhóm nhóm về đại côn nhóm bằng hai thơ mình hà muộn ai nhóm nhóm nước tự đỡ rút nhóm chỉ mới ước bục nhóm Lục bà thiên mong chuyện đọc bì hỏi nhưng khi nhóm nơi chiến tệ cận đá tiết ta nhưng khi nhóm thay ca to từ tiết ở rưu cò dạng định đạch Mất đây lời đây ta sắc đây thay ca nơi về anh to từ tiết hay về bà lý có trời đọc xâm rạ xa hà thằng ngày tròn hơi chẳng thế cứ mình ai đâm ra cả bàn thế vì phù nâng to chia đợt đài lúc mình chẳng ông nhầm ra cứ bậc cả thầm ra nơi bên này đâm bay phía xa à tháng ngày trắng hay chân tâm này đi ông nhầm ra có xong nhầm riệp đợt phía kỳ nâng xa thiên đại chúng bàn chỉ riệp phong đáy tha nơi rô xìa ni dương nâng bằng to sắp đập nơi tại đây thay ca đã bảo đang mình đang đọc tại vì rụm ni hay tam cả lụy phía để bàn xâm rạch cái prai pi mình xem mình cứ dừng nơi bàn trời sẽ đập nơi tại đây thay ca sẽ xây đang mình đang đọc vì mới rụp tiết cứ xiềng vần đi vần tay đây xa head pole phải chạy cái tì thay khang sốt tu nâng propon phần miền bắc chi đài ong chuẩn bị ra đầm rơi ao nhận phải chạy cái tì riệp chom đầm bay sắt đập nơi sắc đầy thay cá rồi bỏ đào một đằng rọ đi mười rúm mùa u sầu rết đại trời thưa cả châu ruộng pi chấm ngái đại nâng bờ bờ từ nơi thằng ngày sai về liềm mong chấp bị mong mùi nương sam sập nhị tí đời miền bờ miền tha hết hòl phải chạy cái tì nơi khnông ប្រព័ន្ធព័ត៌មានវិទ្យាមានបញ្ហាត្រូវចំណាយពេលវេលាដើម្បីត្រួតពិនិត្យឡើងវិញអញ្ចឹងទីគឺរុស៊ីលនេះអង្គជំរះសម្រេចថានឹងបន្តស្ដាប់សេចក្តីថ្លែងការណ៍របស់ដើមមន្ត្រីនេះឈ្មោះភឹងគាត់សុទ្ធារីជាបន្តទៀតហើយប្រសិនបើមានពេលវេលាសមល្មមអង្គជំរះនឹងស្ដាប់សេចក្តីថ្លែងការណ៍របស់ đang một đồng đội ní chúng mua xiềng vằn đí tại person bờ pì bì lìa nô nơi khay pì cứ ông nhầm ra mình thừa tê đây sao ông nhầm ra đập tại đây thay ca rồi bảo đang một đồng ní nơi xiềng ní trâm tại mong bấy sam sấp nơi ti bình lộc hay ní sum kỳ nâng xã thiên đại chun chỉ điểm nó rẽ một tí không khén ở nòm chuẩn chập chót từ căn bắt đầu chấm hơi ở nòm quất một căn sa thân là kính sa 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 là cả vĩnh nơi được xiên đi một màu và mùi đường sam tập nơi tì xong rạ xong trên cao trào